Có sao dương lên trang kia dương mà lại phải dương lõ rồi có dương bà cái thế bà. Tại dương trang kia bà này khá nhiều âm ạ. Nhưng dân cầm rập này, này cao thì bỏ dương cứ liên kết tiếp cho mỗi năm xem xem cứ liên thoại cho, liên thoại cho. Liên thoại cho đây xa cái ta để trầm. ជួបគ្នាសាជាថ្មីម្ដងទៀតបន្ទាប់ពីខកខានការជួបគ្នាយូរមែនទែនជាមួយនឹង podcast របស់សក្តារាជ episode ទី 7 នេះយើងមានអ្នកជំនាញគឺលោកស៊ុមវណ្ណាដែលជាគ្រូបង្វឹករបស់នគរបាលជាតិនាពេលបច្ចុប្បន្នហើយក៏ជាអតីតគ្រូបង្វឹកភ្នំពេញក្រោនផងដែរហើយលោកនឹងមកបកស្រាយជុំវិញនឹងរឿងរ៉ាវមួយចំនួនដែលកំពុងតែមានការវែកញែកក្តៅគគុកតែម្ដងលើបណ្ដាញសង្គមជុំវិញនឹងការលេងរបស់ក្រុមជម្រើសជាតិកម្ពុជារបស់យើង ជាមួយនឹងប៉ាគីស្ថានទាំងពីរជើងហើយយើងបានធ្លាក់ចេញនឹងពីវគ្គជម្រុះលើកដំបូងនេះក្នុងរយៈពេល 11 ឆ្នាំ 12 ឆ្នាំ ចុងក្រោយនេះគឺជាលើកទី1ហើយដែលកម្ពុជាធ្លាក់ចេញវគ្គជម្រុះលើកដំបូងនេះហើយយើងក៏មានសំណួរមួយចំនួនទៅកាន់លោកគ្រូស៊ុមវណ្ណាផងដែរហើយលោកបកស្រាយជុំវិញនឹងរឿងរ៉ាវបច្ចេកទេសមួយចំនួនដែលអ្នកគ្រប់គ្រងបាល់ទាត់ជាតិយើងអាចថាមិនទាន់ជាដឹងច្បាស់តើលោកយល់ឃើញយ៉ាងណាជុំវិញនឹងការប្រកួតទាំងពីរលើកនេះ បាទសំណួរទី1នោះគឺបាទជុំវិញនឹងការប្រកួតពីរលើកជាមួយនឹងប៉ាគីស្ថានតើលោកគ្រូយល់យ៉ាងណាដែរអំពីទម្រង់លេងរបស់កម្ពុជាសម្រាប់ការប្រកួតក្នុងដីក៏ដូចជាក្រៅដីហើយតើយើងជ្រុះចេញពីវគ្គដំបូងនេះបាល់ទាត់កម្ពុជាអាចដើរថយក្រោយឬមួយក៏យ៉ាងណាដែរជុំវិញនឹងការប្រកួតប្រជែងរបស់ជម្រើសជាតិនេះអរគុណច្រើនតើតោងជាមួយនឹង ផមមិនមកក្រុមជំនួយជាតិយើងលេងនឹងពីរជើងនេះគឺនៅក្នុងដីនិងក្រៅដីយើងមើលឃើញអានេះថាទីទស្សនៈវិស័យរបស់គ្រូជាកម្រិតជាយុទ្ធសាស្ត្ររបស់គាត់ទីមួយយើងមើលឃើញដូចជាមានបញ្ហាបន្តិចតើតើជាមួយនឹងការជ្រើសរើសកីឡាករទៅតាមទូរនីតិនីមួយៗហើយនឹងទៅតាមស្ថានភាពជាក់ស្ដែងដែលក្រុមជំនួយជាតិយើងត្រូវការសម្រាប់ លេងទប់ទល់ជាមួយនឹងលេងទប់ទល់ជាមួយនឹងប៉ាគីស្ថានបាទខ្ញុំមើលឃើញចំណុចទី1គឺអាចឆ្លងប្រហោងទាក់ទងជាមួយនឹងការវាយតម្លៃទៅលើកីឡាករនៅតាមក្លឹបនីមួយៗអត់បានគ្រប់ជ្រុងជ្រោយបន្តមកទៀតក៏មានការជ្រើសរើសកីឡាករដែលមិនបានប្រហាញខ្លួនសោះនៅក្នុងប្រកួតលីកហើយមួយទៀតមានកីឡាករមួយចំនួនទៀតមានបញ្ហារបួស ជាប់នឹងខ្លួនក៏ហ្វីលីកគាត់ជ្រើសរើសមកដែរអានេះហើយជាបញ្ហាដែលតកតងជាមួយនឹងកីឡាករបញ្ហាមួយទៀតយើងឃើញការរៀបចំបាទការរៀបចំអញ្ចឹងការរៀបចំយើងគិតថាក្នុងលីកខ្មែរយើងឥឡូវហ្នឹងអង់ដោស្តេនៃការលេងរបៀបលេងអីផ្សេងៗគឺយើងឃើញយើងអាចធៀប ជាមួយនឹងប្រទេសជិតខាងយើងវាមិនតាំងគេដាច់ទេខ្ញុំគាត់ថារបៀបលេងអីផ្សេងៗគុណភាពកីឡាករនឹងវាអាចក្តំប្រសងជាមួយនឹងគេប៉ុន្តែអ្វីដែលជាបញ្ហានោះគឺតកតងជាមួយនឹងកត្តាយុទ្ធសាស្ត្ររបស់គ្រូតែម្ដងក្នុងការរៀបចំហើយថាgame plan game model មកគាត់គាត់ចង់បានអីគាត់ធ្វើអីដើម្បីស្មាលដើម្បីឈ្នះឬក៏យ៉ាងម៉េចចឹងណាតើជាផែនការមួយចឹងយើងឃើញថា ទីមួយកាលាក៏ទីពីរផែនការយុទ្ធសាស្ត្ររបស់គាត់ក្នុងរយៈពេលដែលគាត់ជ្រើសរើសកាលាក៏លើកដំបូងលេងក្នុងដីហ្នឹងយើងឃើញថាវាមានបញ្ហាហ្នឹងមានបញ្ហាហ្នឹងកើតឡើងទៅហើយអញ្ចឹងបានមតិមហាជនមួយចំនួនឬមហិទ្ធិមហាជនមួយចំនួនជាហ្វេនប៉ាត់ប្រកាសរបស់កម្ពុជាលោកមានមន្ទិលសង្ស័យបាត់ទៅហើយមិនមកចាំអ្នកបច្ចេកទេសមកវិភាគនិយាយទេយើងឃើញថា មនុស្សឥឡូវវាចូលចិត្តមើលគាត់ចូលចិត្តមើលបាល់ច្រើនអញ្ចឹងគាត់ដឹងពីរបៀបរបបនៃការលេងខ្លះហើយបន្ទាប់មកទៀតយើងឃើញថាមានឆាជំទាស់កីឡាករមួយចំនួនចេញពីក្រុមជំនឿជាតិដោយសារជាប់បញ្ហារបួសហើយមានមួយទៀតគឺតកតងជាមួយនឹងការជ្រើសរើសកីឡាករមួយចំនួនដែលលេងដែលមិនបានលេងសោះនៅក្នុងលីក 1 អាចថាជាកីឡាករដែលចុះទៅជួយលេងលីក 2 ហើយឲ្យគាត់មកលេងនៅក្នុងក្រុមជំនឿជាតិអញ្ចឹងយើងឃើញថា
ការលេងតាំងពីប្រគួតនេះខ្ញុំឃើញថាជាការរៀបចំបាទជាការរៀបចំមានការជួយផេះរបស់គ្រូបាទរបស់គ្រូរបស់ក្រុមការងារបច្ចេកទេសហើយវិការសម្រេចចិត្តរបស់គាត់ក្នុងការជ្រើសរើសកីឡាករហើយនឹងយុទ្ធសាស្ត្រនៃការលេងរបស់គាត់គឺយើងមើលទៅគឺមានបញ្ហាបាទយើងគិតថាប្រសិនណាទោះជាកម្រិត ranking របស់យើងល្អជាងគេក៏ដោយប្រសិនណានៅក្នុងការប្រកួតទាំងពីរប្រកួតនេះយើងរៀបចំបានល្អ ranking របស់យើងក៏ធ្លាក់ហើយconfident របស់យើងកីឡាករជាមួយនឹងគូconfident fan ជាមួយនឹងក្រុមការងារបច្ចេកទេសរបស់គ្រូឬជាមួយនឹងកីឡាករឬក៏ថ្នាក់ដឹកនាំជាថ្នាក់ដឹកនាំមកមន្ត្រីបច្ចេកទេសអញ្ចឹងអា confident ហ្នឹងវាបាត់វាបាត់អញ្ចឹងវាមាន confident ហ្នឹងឡើងវិញវាជាមានយូរអង្វែងទៀតអញ្ចឹងទីត្រូវការត្រូវការមានគ្រូចិត្តសាស្ត្រអីស្អីយើត្រូវការមានគ្រូចិត្តសាស្ត្រពួកឯងបើតតយើងអត់អន់ទេប៉ុន្តែអ្វីដែលខ្មែរយើងខ្វះហ្នឹងគឺតកតូនជាមួយនឹងគ្រូចិត្តសាស្ត្រដើម្បីមកជួយលើកទឹកចិត្តកីឡាករយើងដើម្បីឲ្យគាត់រៀបចំឲ្យបានល្អក្នុងប្រកួតទី1និងប្រកួតទី2ណាដើម្បីតែប្រសិនណាប្រកួតទី1យើងស្មារហើយប្រកួតទី2យើងត្រូវរៀបចំយ៉ាងម៉េចជាយុទ្ធសាស្ត្ររបស់យើងថាយើងត្រូវឈ្នះឬក៏ស្មារដើម្បីយើងស្មារពេលទីដើម្បីយើងបន្តដំណើរជើងកូវលខាប់ថៅទៀតណាប្រសិនណាយើងលេងចាញ់គេយើងមិនអាចថាយើងល្អឬក៏យើងប្រកែទេបាទតែយើងចាញ់គេហើយបើន័យថាយើងអត់មកអញ្ចឹងកម្រិតនៃការលេងរបស់យើងគឺដែលកត្តាធៀបជាមួយស្នាមផ្សេងផ្សេងគឺរៀងថយចុះរៀងថយចុះរៀងថយចុះដោយសារកត្តារៀបចំបាទហើយសម្រាប់សំណួរទី2វិញតកតងជាមួយនឹងការឆ្នៃកីឡាករលេងច្រើនរបស់លោក Felix Damas តើលោកគ្រូយល់ឃើញយ៉ាងណាដែរអំពីការឆ្នៃប្រឌិតកីឡាករទៅតាមទួលនីតិក៏ដូចជាតំបន់នីមួយនីមួយហើយភ្ជាប់ជាមួយគ្នានេះដែរតើតើក្លឹបនៅលីកពូកម្ពុជាក៏ដូចជាលីកទី2របស់យើងមានធនធានកីឡាករគ្រប់គ្រាន់ហើយឬនៅពាក់ព័ន្ធជាមួយនឹងការលេងនៅតំណែងនីមួយនីមួយនោះចាំបាច់អីដល់ថ្នាក់គ្រូបង្វឹករបស់ក្រុមជម្រើសជាតិកម្ពុជាត្រូវកែឆ្នៃរ៉ូលដែលពួកគាត់ដើមក៏ដូចជាទួលនីតិរបស់គាត់បែបនេះខ្ញុំគិតថាការកែឆ្នៃកីឡាករលេងអានេះជាយុទ្ធសាស្ត្រជាទីប៉ុនបសាទបោះពូបាទដែលគាត់បានមើលស្វាត់បានតែគាត់មើលស្វាត់បានវិភាគហ្គេមថាដាក់ណានេះទៅឲ្យនេះឡើងនេះបានអានោះឲ្យនេះឡើងបានប៉ុន្តែជាធម្មតាយើងនៅក្នុងលីកកម្ពុជាខ្មែរយើងឬក៏លីក2យើងមានក្រុមល្អៗច្រើនដែលមានកីឡាករដែលមានបទពិសោធន៍បាទកីឡាករដែលមានបទពិសោធន៍អាចយកកីឡាករហ្នឹងបាទតម្រូវគាត់ឲ្យទៅលេងនៅកន្លែងដែលយើងចង់បានតែម្ដងព្រោះសិនណាយើងកែច្រើនតំបន់ពេកវាធ្វើឲ្យយើងមានបញ្ហាពេលតាក់ទងថាឥឡូវឧទាហរណ៍ថារុនបុនធានគាត់នឹងតំបន់ហ្វឺជុតឥឡូវនេះប៉ុន្តែនៅក្នុងក្លឹបរបស់គាត់គាត់លេងគាត់ចុះទៅជួយលេងនៅលីក2នោះគឺគាត់លេងខ្សែការពារដូច្នេះអាហ្នឹងគេហៅថា tactical adaptation មកតាមគាត់ធ្លាប់តែនៅតំបន់ការពារទេតែដល់ពេលគាត់ទៅតំបន់ប្រយុទ្ធក្នុងរយៈពេលខ្លីមួយគឺ adaptation របស់គាត់ physical adaptation tactical adaptation ជាយុទ្ធសាស្ត្រហ្នឹងវាយឺតវាផ្លាស់ប្ដូរយឺតកាលណាផ្លាស់ប្ដូរយឺតវាធ្វើឲ្យមានបញ្ហាព្រោះមានបញ្ហាសិនណាគាត់នៅតំបន់ឧទាហរណ៍ថាគាត់នៅតំបន់ប្រយុទ្ធគាត់នៅលេងក៏នៅតំបន់ប្រយុទ្ធគាត់ដែរទៅលេងនៅតំបន់ការពារទេអញ្ចឹងអាការបញ្ចប់ទីរបស់គាត់ផ្សេងផ្សេងអាការ challenge របៀបលេងគាត់នៅតំបន់ប្រយុទ្ធហ្នឹងគឺគាត់មានបាទអញ្ចឹងហើយមិនទៅចំណុចនេះផងដែរវាតកតូលជាមួយនឹងការកែកីឡាករមួយចំនួនធំទៅលេងនៅក្នុងតំបន់ផ្សេងផ្សេងហ្នឹងក្នុងរយៈពេលហ្នឹងខ្ញុំគិតថាវាអត់ស័ក្តិសមអត់ស័ក្តិសមទេបាទអត់ស័ក្តិសមអីស្អីយើងមានកីឡាករគ្រប់គ្រាន់នៅក្នុងលីកខ្មែរយើងយើងអាចរើសទៅថាយុទ្ធសាស្ត្ររបស់យើងប្រពុតទី1យើងចង់បានអីយុទ្ធសាស្ត្រយើងប្រពុតទី2យើងចង់បានអីអញ្ចឹងយើងយកកីឡាករមកដាក់ទៅតាមហ្នឹងហើយយើងឆ្នៃដូច្នេះយើងកែលម្អគាត់បន្តិចបន្តិចទេដោយសារអីដោយសារត្រូវទួលនីតិត្រូវកន្លែងនៃរបស់គាត់តែម្ដងបាទបើសិនណាយើងដូរទួលនីតិរបស់គាត់គ្រាន់តែពីបំរើឆ្វេងទៅបំរើស្ដាំនោះព្រោះវា the error ដែលតើតើគាត់បានហាត់មួយយើងបាទបានហាត់មួយយើងត្រឹមត្រូវហើយត្រាប់ទេរវិញ្ញាណនៃការបង្ហាត់របស់យើងនេះក៏ត្រឹមត្រូវហើយយើងដាក់វីដេអូវិភាគហើយយើង record គាត់នឹងមកមើលថានេះលេងចេះលេងចេះ
អញ្ចឹងវាមានច្រើនដំណាក់កាលក្នុងការបន្សាំកីឡាករមួយឲ្យលេងត្រូវទួលនីតិរបស់គាត់ឲ្យត្រូវទួលនីតិរបស់គាត់ហើយឬក៏យើងចង់បន្សាំគាត់ទៅទួលនីតិផ្សេងអាហ្នឹងតោះតែយើងជាយើងហៅគាត់មកពិយលដាក់មកលកាំងគាត់ធ្វើ record video ឲ្យគាត់មើលហើយវិភាសាមួយពាន់ហើយយក opinion នៅតំបន់ខាងឆ្វេងខ្សែការពារខាងឆ្វេងនេះយកមកគាត់មើលតើតើពេលលេងជាមួយខ្សែការពារឆ្វេងនេះទៅតើអាចធ្វើបានក្នុងរយៈនេះទីប៉ុណ្ណេះប៉ុណ្ណេះបាទអាហ្នឹងបានទៅរួចបើសិនតែយើងគ្រាន់តែយើងសំតែខ្ញុំគិតថា performance របស់ជំនួយជាតិយើងមិនអាចទៅមុខបានទេអានេះក៏ជាអ្វីដែលយើងមើលឃើញក្នុងការពួតសំភីងប្រព័ន្ធបាទសម្រាប់សំណួរចុងក្រោយនោះគឺតើការរិះគន់ទៅលើកីឡាករម្នាក់ម្នាក់អាចមានផលប៉ះពាល់យ៉ាងម៉េចទៅកាន់កីឡាករខណៈដែលមតិមួយចំនួនលើកឡើងថាកីឡាករចូលលេងគឺជាការសម្រេចចិត្តក៏ដូចជាការរៀបចំរបស់គ្រូបង្វឹកផ្ទាល់តែម្ដងដូច្នេះតើមានផលប៉ះពាល់អ្វីទាក់ទងនឹងកត្តាអារម្មណ៍ក៏ដូចជាការលេងរបស់កីឡាករការរិះគន់នឹងវាត្រូវតែមានប៉ុន្តែជាក់ស្ដែងយើងជាកីឡាករយើងជាគ្រូយើងទៅផ្ដោតលើ social media ពេកវាចែកទីពលអឡងអញ្ចឹងបើសិនណាកីឡាករវាមានបញ្ហាក្នុងទីលានអញ្ចឹងមិនដោយសារវាទេដោយសារការរៀបចំរបស់យើងអញ្ចឹងយើងត្រូវតែបរិងស្មារតីកីឡាករឡើងវិញទឹកតាចិត្តសាស្ត្រមានទឹកតាចិត្តសាស្ត្រយើងអប់រំកីឡាករយើងឲ្យបានល្អវិញអញ្ចឹងយើងបានអបហាត់ទេគ្រូតែបរិហានវាបរិហានវាកណាវាបរិហានមិនល្អវាចេះឥទ្ធិពលអាគាត់មកការបរិហាត់មកយើងនេះអញ្ចឹងយើងចំណុចខ្សោយណាដែលយើងបរិហាត់វាអត់បានទៅដល់រិះគន់វាតែតែមានតែបើតែយើងក៏បដោតលើវាយើងក៏មើល Facebook ទេយើងក៏សរសេរតបវិញទៅ YouTube ទៅអានោះវាតែជាវាតែជាសភាព Subscribe វិញពួកតោះនោះក៏អត់បានមកបរិហាត់ទេហើយពួកតោះនោះអត់បានបរិហាត់ជាមួយនឹងយើងទេហើយពួកតោះនោះអត់បាននៅជួយ support យើងដែរគាត់ជួយ support ខាងស្មៃផ្នែកស្មារតីនៅពេលដែលយើងលេងបានល្អលេងបានលទ្ធផលតែនៅពេលដែលយើងលេងស្មើឬក៏ចាញ់អានឹងវាមានការរីកគុណអញ្ចឹងយើងដឹងហើយយើងដឹង 100% នៅពេលដែលចាញ់គឺយើងយើងជាគូយើងជាកីឡាករយើងប្រកាសធ្វើតរងសម្ពីដែរអញ្ចឹងយើងធ្វើខំយើងទៅខំបានតាម 100% យើងទៅខំ200% 300%ហើយក៏តាចិត្តសាស្ត្រយើងទៅអប់រំកីឡាករយើងបានល្អមកអញ្ចឹងអញ្ចឹងវាអាចវិលត្រឡប់ទៅសុភមង្គលវិញក្នុងរយៈពេលណាមួយបាទនេះគឺជាការលើកឡើងរបស់លោកស៊ុំវណ្ណាដែលជាគ្រូបង្វឹកកាន់សញ្ញាបត្រ A license របស់កម្ពុជាយើងហើយនៅពេលនេះលោកកំពុងតែសស័កសស្រាំជាមួយនឹងនគរបាលជាតិកម្ពុជាសម្រាប់ការប្រគល់ប្រជែងលីកទី2នៃប្រទេសកម្ពុជារបស់យើងផងដែរហើយដូច្នេះបាទអេពីសូតទី7ជុំវិញនឹងជម្រើសជាតិកម្ពុជាយើងនេះបានបញ្ចប់ទៅបើសិនជាបងប្អូនមានសំណួរឬមួយក៏មានមតិយោបល់បែបណាអាចទម្លាក់នៅក្នុងខមមិនខាងក្រោមនេះយើងសង្ឃឹមថាយើងនឹងជួបគ្នានៅអេពីសូតក្រោយៗទៀតផងដែរហើយកុំភ្លេចយើងនាំគ្នារិះគន់ក្នុងន័យស្ថាបនាទាំងកីឡាករក្រុមការងារគ្រូបង្វឹកក៏ដូចជាជួយលើកស្ទួយបាល់ទាត់ជាតិយើងផងដែរដើម្បីឲ្យមានភាពរីកចម្រើនបន្ថែមទៀតព្រោះយើងដឹងហើយថាអ្វីៗនៅពេលនេះគឺកំពុងតែមានការវែកញែកច្រើនបាទអរគុណហើយកុំភ្លេចជួយ like page សក្តាច់ sport ផង